អង្គការចលនាដើម្បីសុខភាពកម្ពុជា ដែលជាកត្តាហានិភ័យយ៉ាងធំនៃការចម្លងជំងឺកូវីដ-19ពីម្នាក់ទៅម្នាក់នេះគឺជាប្រសាសន៍របស់លោកវិជ្ជបណ្ឌិតមុំគង់នាយករដ្ឋមន្ត្រីប្រតិបត្តិនៃអង្គការចលនាដើម្បីសុខភាពកម្ពុជាហៅកាត់ថា CMH បានចេញសេចក្តីណែនាំស្តីពីវិធានការបង្ការទប់ស្កាត់ការនាំចូលការជួញដូរការធ្វើអាជីវកម្មនិងការប្រើប្រាស់ផលិតផល HTP កាលពីថ្ងៃទី15ខែមីនាឆ្នាំ2020នេះសេចក្តីណែនាំដដែលនេះហាមឃាត់ការប្រើប្រាស់ការនាំចូលការជួញដូរនិងការធ្វើអាជីវកម្មបារីអេឡិចត្រូនិកគ្រប់ប្រភេទរួមទាំង HTP ផងដែលបានសេចក្តីថាការប្រើប្រាស់ការនាំចូលនិងការជួញដូររបស់របរដែលក្រុមហ៊ុនឧស្សាហកម្មថ្នាំជក់ អះអាងថាគឺជាឧបករណ៍ផ្ដាច់បារីនេះគឺជាអំពើនឹងជាផលិតផលខុសច្បាប់បច្ចុប្បន្នគេឃើញបារីអេឡិចត្រូនិកគ្រប់ប្រភេទនិងHTP ត្រូវបានផ្សព្វផ្សាយលក់យ៉ាងគគ្រឹកគគ្រេងតាមបណ្ដាញសង្គមធ្វើឲ្យប្រជាពលរដ្ឋជាពិសេសយុវជនចាប់ផ្ដើមនឹងបន្តប្រើប្រាស់អាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនបានអះអាងថា ការប្រើប្រាស់បារីអេឡិចត្រូនិកនិងHTP បណ្ដាលឲ្យញៀនកើតជំងឺសួតធ្ងន់ធ្ងររហូតបាត់បង់ជីវិតអង្គការស្ថាប័នជាតិអន្តរជាតិដែលធ្វើការលើវិស័យសុខភាពសាធារណៈសុទ្ធតែបានអះអាងដូចគ្នាថាវាជាការភូតកុហកបោកប្រាស់របស់ក្រុមហ៊ុនឧស្សាហកម្មថ្នាំជក់តែប៉ុណ្ណោះដែលឃោសនាថាបារីអេឡិចត្រូនិកគ្រប់ប្រភេទរួមទាំងផលិតផល HTP ផងជាឧបករណ៍ផ្ដាច់ការញៀនបារីដែលតាមពិតវាមិនត្រឹមតែមិនបានផ្ដាច់ការញៀនបារីប៉ុណ្
ែវាក៏ធ្វើឲ្យប៉ះពាល់សុខភាពកាន់តែខ្លាំងទៀតផងមជ្ឈមណ្ឌលត្រួតពិនិត្យជំងឺនៃសហរដ្ឋអាមេរិក CDC បានរកឃើញនឹងអះអាងថាការប្រើប្រាស់បារីអេឡិចត្រូនិកគ្រប់ប្រភេទនឹង HTP បង្កើនហានិភ័យនៃជំងឺបេះដូងនិងជំងឺសួតហើយកាលពីខែកុម្ភៈឆ្នាំ2020កន្លងទៅនៅសហរដ្ឋអាមេរិកមានការរងរបួសប្រមាណជា73,000ករណីនិងមានអ្នកស្លាប់ប្រមាណជា70នាក់ពាក់ព័ន្ធនឹងការប្រើប្រាស់បារីអេឡិចត្រូនិកនិង HTP ពីខ្ញុំខុនសុខៀង PNN ភ្នំពេញ